ទឹកជំនន់លិចខេត្តជាច្រើននៅក្នុងប្រទេសកម្ពុជាខេត្តមួយចំនួនក្នុងប្រទេសកម្ពុជានៅតាមព្រំដែនជាមួយប្រទេសថៃមានការលិចលង់ដោយសារទឹកជំនន់ដែលបណ្ដាលមកពីភ្លៀងជោគជាំហូរធ្លាក់មកពីលើភ្នំនៅជិតខាងនោះទឹកជំនន់ដែលហូរធ្លាក់មកពីលើភ្នំដងរែកបានបណ្ដាលឲ្យលិចស្រុកយ៉ាងតិចចំនួន4ក្នុងខេត្តសៀមរាបកាលពីថ្ងៃសៅរ៍ហើយក្រោយមកបានហូរទៅដល់ខេត្តបាត់ដំបងនិងខេត្តឧត្តរមានជ័យកាលពីថ្ងៃច័ន្ទនៅពេលដែលមានភ្លៀងធ្លាក់យ៉ាងខ្លាំងនៅតាមបណ្ដោយព្រំដែនប្រទេសថៃដែលធ្វើឲ្យស្ថានភាពកាន់តែធ្ងន់ធ្ងរឡើងទៀតអ្នកស្រុកនៅខេត្តសៀមរាបបាននាំគ្នាដើរនិងជិះម៉ូតូតាមផ្លូវដែលលិចទឹកហើយឈរនៅលើស្ពានស្ទូចត្រីក្នុងស្ទឹងដែលមានទឹកហូរពាសពេញមកអាជ្ញាធរជួយចាត់វិធានការដើម្បីឲ្យឆាប់ស្រកទឹកនេះបាទហើយប្រជាជនរបស់បានទូទាវមន្ត្រីបានបញ្ជូនម៉ាស៊ីនធំឲ្យទៅជួយបូមទឹកចេញពីផ្លូវថ្នល់ភ្លៀងផងទឹកជំនន់ផងបានវាលិចខ្ញុំរស់ស៊ីអត់កើតគ្មានសេចក្តីរាយការណ៍អំពីមនុស្សរងគ្រោះឬអំពីការខូចខាតដ៏ធ្ងន់ធ្ងរទេ